សូមស្វាគមន៍មកកាន់ Channel D-Rod Cooking ថ្ងៃនេះជាနေ့ខ្ញុំនឹងបង្ហាញលោកអ្នកពីមុខម្ហូបចៀនត្រីកម៉ុងជ្រក់ស្វាយគ្រឿងផ្សំមានត្រីកម៉ុងស្ករសអំបិលប៊ីចេងរ៉ូឌីស្វាយខ្ចីខ្ទឹមក្រហមខ្ទឹមសប៉េងប៉ោះទេសស្ករសប៊ីចេងនិងទឹកត្រីត្រីកម៉ុងយើងធ្វើឲ្យស្អាតកាត់កន្ទុយចេញហើយនឹងធ្វើការវះសងខាងយើងចាប់ផ្ដើមលាយគ្រឿងដើម្បីប្រឡាក់ត្រីស្ករសអំបិលប៊ីចេងរ៉ូឌីខ្ទឹមសចិញ្ច្រាំចាយើងធ្វើការច្របល់គ្រឿងឲ្យសព្វចូលគ្នាបន្ទាប់មកចាប់ផ្ដើមប្រឡាក់ជាមួយនឹងសាច់ត្រីចាយើងប្រឡាក់ត្រីមួយឲ្យគ្រប់ត្រីបន្ទាប់ពីប្រឡាក់រួចហើយយើងទុកត្រីរយៈពេល10នាទីដើម្បីឲ្យត្រីចូលជាតិបានល្អយើងចាក់ខ្លាញ់ចូលក្នុងខ្ទះបន្ទាប់មកទុកឲ្យក្តៅបានយើងចាប់ផ្ដើមចៀនត្រីយើងធ្វើការប្រែត្រីមួយជំហានទៀតដើម្បីឲ្យឆ្អិនសព្វល្អត្រីចៀនរបស់យើងបានឆ្អិនរួចរាល់បន្ទាប់មកយើងចាប់ផ្ដើមធ្វើជ្រក់ស្វាយម្ដងគ្រឿងជ្រក់ស្វាយរបស់យើងបានរៀបចំរួចរាល់ខ្ទឹមសហាន់ល្អិតខ្ទឹមក្រហមប៉េងប៉ោះយកគ្រាប់ចេញស្វាយខ្ចីយើងសាប់ល្អិតចិតស្ដើងយើងចាប់ផ្ដើមធ្វើជ្រក់ស្វាយមុនដំបូងយើងចាក់ទឹកត្រីចូលបន្ទាប់មកដាក់ស្ករសប៊ីចេងបន្ទាប់មកទៀតយើងចាប់ផ្ដើមដាក់ម្ទេសខ្ទឹមសចាយើងកូរវាបន្តិចដើម្បីឲ្យបញ្ចូលគ្រឿងគ្នាបន្ទាប់មកចាប់ផ្ដើមដាក់ខ្ទឹមក្រហមនិងប៉េងប៉ោះចូលយើងចាប់ផ្ដើមដាក់ស្វាយចូលចាយើងធ្វើការច្របល់ចូលគ្នាដើម្បីឲ្យទឹកត្រីនិងគ្រឿងរបស់យើងស្វាយប៉េងប៉ោះចាចូលជាតិគ្នាបានល្អជ្រក់ស្វាយរបស់យើងបានរួចរាល់ពេលនេះមុខម្ហូបចៀនត្រីកម៉ុងជ្រក់ស្វាយបានឆ្អិនរួចរាល់សូមចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel យើងខ្ញុំ